ៃទាំងថ្នាំ favipiravir ចំនួន27លានគ្រាប់ដើម្បីព្យាបាលអ្នកជំងឺ COVID-19 ឧបត្ថម្ភកម្មវិធីដោយញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃអរម៉ាល់អ្នកតស៊ូដ៏អស្ចារ្យការិយាល័យសន្តិសុខសុខភាពជាតិ NHSO និងទាំងថ្នាំប្រឆាំងទៅនឹងមេរោគ favipiravir ចំនួន27លានគ្រាប់ទៀតនៅឆ្នាំនេះនិងឆ្នាំក្រោយសម្រាប់ការព្យាបាលអ្នកជំងឺ COVID-19 នេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានបាងកកផុសនៅថ្ងៃទី4ខែសីហាឆ្នាំ2021ក្រុមប្រឹក្សា NHSO ក៏បានអនុម័តផងដែរនៅការបន្ថែមវ៉ាក់សាំងនិងការផ្គត់ផ្គង់វេជ្ជសាស្ត្រនិងឧបករណ៍ធ្វើតេស្តមន្ទីរពិសោធន៍ដែលប្រើសម្រាប់ការព្យាបាលអ្នកជំងឺ COVID-19 ទៅក្នុងគម្រោងធានារ៉ាប់រងសុខភាពជាតិផងដែរឧបករណ៍ទាំងនោះត្រូវបានអនុញ្ញាតដោយនាយកដ្ឋានសេវាកម្មវេជ្ជសាស្ត្ររបស់ក្រសួងសុខាភិបាលនិងទីភ្នាក់ងារដែលបានអនុញ្ញាតដោយមជ្ឈមណ្ឌលគ្រប់គ្រងស្ថានភាពជំងឺ COVID-19 សម្រាប់ការដាក់បញ្ចូលទៅក្នុងគម្រោងសុខភាពក្រុមប្រឹក្សា NHSO បានយកព្រមទៅលើការទិញថ្នាំ favipiravir ចំនួន27លានគ្រាប់នៅក្នុងផែនការឆ្នាំនេះដោយប្រើថវិកាចំនួន891លានបាតលោកវិជាបណ្ឌិតដុកទ័រចាដេតបាននិយាយថាផែនការទាំងនេះនឹងត្រូវអនុវត្តដោយមន្ទីរពេទ្យរាជាវិធីលោកក៏បាននិយាយផងដែរថាការសម្រេចចិត្តនេះរួមបញ្ចូលទាំងការផ្គត់ផ្គង់វេជ្ជសាស្ត្រនិងឧបករណ៍ធ្វើតេស្តមន្ទីរពិសោធន៍ទាក់ទងទៅនឹងជំងឺ COVID-19 នៅក្នុងការធានារ៉ាប់រងសុខភាពជាតិដើម្បីដោះស្រាយបញ្ហាខ្វះខាត